អូយសោតវាសនាថ្ងៃនេះបាទពិតជាកាចមែនតែនបាទគឺថាកណ្ដាប់ដៃរបស់សោតវាសនាចេញមួយមួយធ្ងន់ធ្ងន់ណាស់បាទដូចត្រង់នេះមកជើងគឺថាមកជើងឡើងញ័រជើងទ្រុតទ្រុតបាទកាលាគាត់រងឡើងញ័រជើងទ្រុតទ្រុតលោកគ្រូអាញាកដាកវិះដៃស្រែកហៅលោកគ្រូប៉ែតឲ្យមកឲ្យលឿនលឿនលឿនបាទចង់ដឹងថាសោតវាសនាមកប្រគួតនេះកាចដល់កម្រិតណាបាទសូមកុំភ្លេចទស្សនាវីដេអូទាំងស្រុងដូចតទៅអូយបាទI'm gonna get you.
ជីមិនដាក់ណាអាជីមិនដាក់ឯកតសុសាឡៃខានបងៗទស្សនិកជនជាទីគោរពនិងជាទីមេត្រីឆ្លងកាត់ការបដូនអេកូតស៊ូបង្ការប្រកួតដូច្នេះជ័យជំនះបានទៅលើកីឡាករបង្គោលក្រហមសោតវៀតណាម